ខ្ញុំនិយាយរៀបរាប់ពីរឿងរ៉ាវដែលខ្ញុំហូបសរាយអ្នកខ្លះគាត់បានសួរខ្ញុំគាត់ថានេះហូបសរាយនឹងហូបតាំងពីពេលណាមិនបានហូបការពិតទៅសរាយនេះកាលពីឆ្នាំដូចជា2010 2011ហ្នឹងខ្ញុំមានបញ្ហាសុខភាពបងប្អូនធ្លាប់ធ្វើកិច្ចការងារជាមួយខ្ញុំនៅក្នុងក្រុមហ៊ុនណាបងប្អូនគាត់ដឹងមានដឹងតើពេលហ្នឹងខ្ញុំមានបញ្ហាស្លាក់ផងខ្ញុំមានបញ្ហាអាសិចផងហេតុអីបានបញ្ហាអាសិចស្លាក់អាចជួបធម្មតាទេយើងធ្វើការពេលខ្លះទៅយើងជួបភ្ញៀវជួបអីយើងហូបសាច់យើងហូបយ៉ាយើងហូបស្រាអញ្ចឹងទៅហើយកាលហ្នឹងខ្ញុំជាគ្រូនៅសាកលវិទ្យាល័យទៅការថ្ងៃអញ្ចឹងទៅយប់ខ្ញុំទៅបរៀនហើយទៅធម្មតាបរៀនបងប្អូនត្រូវឈរឲ្យឈរឈរដើម្បីនិយាយដើម្បីដើរដល់អញ្ចឹងទៅវាបញ្ហាយើងស្លាក់បញ្ហាអីចឹងតែពេលអញ្ចឹងវាឈឺដល់ឈឺក្រោយមកទៀតខ្ញុំធ្វើការងារជាមួយនឹងក្រុមហ៊ុនសិង្ហបុរីម៉ាឡេហើយខ្ញុំក៏ជួបនឹងពួកម៉ាក់ដល់ពួកម៉ាក់គាត់ឃើញខ្ញុំស្ថានភាពសុខភាពវាមិនស្រូវស្រួលអាហ្នឹងដូចជានៅ30អាយុដូច31 32 33 33យាយទេបងណាបាទប៉ុន្តែឥឡូវនេះខ្ញុំអាយុ42 43ហើយ41 42 43ហើយបាទអាដល់ពេលហ្នឹងគាត់ថាណែហូបនេះណែហូបអានេះគាត់ឲ្យខ្ញុំហូបមួយកំប៉ុងមកហើយហូបហ្នឹងគឺហូបអីហូបសារាយសមុទ្រស្ពេរូលីណាហ្នឹងណាក្របក្របវាខៀវខៀវណាខ្ញុំដបងបងប្អូនហ្នឹងមិនចង់ហ៊ានហូបទេពីព្រោះអាហ្នឹងអត់ដឹងថាហ្នឹងស្អីធម្មតាយើងឃើញក្របក្របហ្នឹងយើងគិតថាអាហ្នឹងថ្នាំហ្នឹងយើងអត់ដឹងណាយើងអត់ដឹងថាហ្នឹងវាយ៉ាងម៉េចហ៎និយាយអញ្ចឹងខ្ញុំគាត់ឲ្យហូបមកខ្ញុំក៏ទុកចោលទុក3ខែអត់ហ៊ានហូបទេដល់ពេលថ្ងៃមួយខ្ញុំវាឈឺពេកដេកអត់បានវាចុករួយពេកទៅខ្ញុំក៏សាកហូបវា5ក្របទៅដល់ពេលខ្ញុំហូបវា5ក្របអញ្ចឹងទៅវាមានអារម្មណ៍ថាដូចជាធីងធូងធីងធូងដបងតែព្រោះយើងចិត្តពុលចិត្តអាសិចចិត្តអីវាច្រើនពេកអញ្ចឹងបាទដល់ពេលអញ្ចឹងខ្ញុំគិតថាហេដូចជាមិនទេបងបាទដល់មិនទេខ្ញុំក៏ចាប់ដើមសិក្សាស្រាវជ្រាវខ្ញុំវាយស្ពេរូលីណាចូលទៅក្នុង Google ហើយនិង YouTube ទៅចេញមកព្រៀតហ្មងចេញមកព័ត៌មានព្រៀតមកបាទព្រោះធម្មតានៅលើកំប៉ុងគេដាក់ឲ្យ spirulina មកអញ្ចឹងទៅខ្ញុំក៏ចាប់ដើមសិក្សាអានណាអានពីព័ត៌មានថាស្អីទៅហៅថា spirulina ហ្នឹងហើយដំបូង website ដំបូងហ្នឹងខ្ញុំមើលទៅគេដាក់ទៅបោះ health time ទៅអីអញ្ចឹងទៅបោះ website ហ្នឹងគេបញ្យលគេបញ្យលថាគេថា spirulina វាគឺជា natural blue greenវាគឺជាស្លែពណ៌បៃតងហើយវាជួយអីអញ្ចឹងទៅបាទបន្តមកទៀតសិក្សាស្រាវជ្រាវនៅក្នុង Google មើលរូបភាពចេញព្រៀតបាទចេញមកព្រៀតបាទខ្លះគេចាត់ទុកថាជា super food ទៅជាកំពូលអាហារជាស្ដេចអាហារនៅក្នុងចំណោមអញ្ចឹងទៅបាទខ្ញុំចាប់រំដោអាហ្នឹងអត់មានលាយអត់មានឡំអីទេដល់ពេលអញ្ចឹងធ្វើម៉េចដែរដល់ពេលអញ្ចឹងខ្ញុំក៏ចាប់ដើមហូបវាហូបវាជុំកម្មអាទិត្យកាលខែតបងវាពិបាកទ្រាំហ្នឹងតពោះយើងវាជំងឺច្រើនដល់ពេលខ្ញុំកាន់តហូបទៅហូបទៅអស់មួយកំប៉ុងចាប់ដើមធូរដល់ពេលធូរមានន័យថាសុខភាពយើងចាប់ដើមវាប្រសើរដល់អញ្ចឹងខ្ញុំចាប់ដើមឆែករោគកែឆែករោគមើលថាតើ spirulina ហ្នឹងវាមិនតាម Alibaba ផងតាមអីផងហើយថ្ងៃមួយហ្នឹងក៏ឆែកទៅ Alibaba ទៅឃើញទៅរោងចក្រមានរោងចក្រមួយនៅម៉ាឡេគឺរោងចក្រនៅ IEPO ហើយគាត់សួរនាំអីចឹងទៅណាបាទតាក់ទងនឹងការផ្គត់ផ្គង់អីចឹងទៅបន្តមកទៀតក៏មានពួកម៉ាដៃគូនេះនៅក្នុងស្រុកនេះក្រុមហ៊ុនអាហារអំប៉ុនគាត់ក៏ត្រូវការកំម៉ង់ spirulina មាន spirulina មាន fiber មានអីហើយខ្ញុំវាមានតំណងជាមួយអង្គមួយបរទេសហ៎អញ្ចឹងគាត់ក៏ពឹងខ្ញុំឲ្យខ្ញុំនឹងកម្ង់ spirulina ហ្នឹងពីក្រៅមកបាទគាត់និយាយត្រូវគ្នាអញ្ចឹងទៅគាត់កម្ង់មក
กมังตะบงมีนแม่มวยไอ้กรอบตู้ตู้ตู้เขียงก็จับดำโฮปดาโฮปดากมังดาโฮปดายังกมังน้อยยังบานกบาลกะดียังบานมากระป๋องโดยจีจันนิ่งบานปีเรียลยังได้นะกัดปุ่นไอ้กมังน้องมาปวนกระป๋องหรือก็ปีปวนกระป๋องเตยกล่าวมาเทียบยมอ้อหันังอ้ออ่ะบอกกี้ខ្ញុំទិញខ្ញុំចាប់ដើមទិញពីក្រុមហ៊ុនអាហារ1000ក្រុមហ៊ុន network ខ្ញុំមើលខ្ញុំហូបហូបឥឡូវមកដល់ពេលនេះ6ឆ្នាំខ្ញុំហូបគ្រប់ហើយខ្ញុំធ្លាប់កម្ងមកពីចិនទៀតតាមអាលីបាបា1គីឡូដូចជាប្រមាណនេះដូចជា50-60ដុល្លារទេហ្មងប៉ុន្តែវាផុយផុយហេតុតែបានផុយផុយជួនកាលទៅ spirulina វាយើងអត់ដឹងទេអាទឹកទី1គេយកធ្វើលេទៅអាទឹកទី2គេយកធ្វើនំអញ្ចឹងទៅអាទឹកទី3គេយកធ្វើអបាយអបាយអង្កាអញ្ចឹងណាបានក្រោយមកទៀតឆ្នាំ2016នេះនៅពេលដែលខ្ញុំគេឃើញខ្ញុំហូបស្ពេរូលីណាខ្ញុំនិយាយអំពីស្ពេរូលីណាអញ្ចឹងទៅក៏មានក្រុមហ៊ុនមួយនៅក្នុងស្រុកជើងហ្នឹងដែលគាត់តាក់ទងមកខ្ញុំហើយក៏ហៅខ្ញុំទៅដល់កសិដ្ឋានរបស់គេទៅហើយខ្ញុំក៏ទៅកសិដ្ឋានអីគេគេមើលអញ្ចឹងទៅខ្ញុំថាអូខេតាឥឡូវខ្ញុំអាចសាកទិញហូបផងខ្ញុំទិញយកគុតគង់នៅក្រុមហ៊ុនដែលខ្ញុំគុតគង់នឹងផងខ្ញុំវិកខ្ចប់ខ្ញុំធ្វើអីអញ្ចឹងទៅបាទប៉ុន្តែកាលហ្នឹងថ្លៃបងប្អូនស្ពេរូលីណាគេយកលើលក់មួយកំប៉ុងជួនកាលតា60គ្រាប់ឯង180គ្រាប់ឯងគេលក់30-40ដូចជា50ដុល្លារបាទហើយក៏ខ្ញុំទិញពីគាត់ម្ដងជួនកាល20គីឡូជួនកាលមួយខែ50គីឡូអញ្ចឹងទៅដើម្បីធ្វើការគុកគង់ទៅឲ្យនៅក្នុងស្រុកបាទហូបខ្លួនឯងផងគុកគង់ផងបាទដល់ពេលក្រោយមកទៀតខ្ញុំក៏ជួបនេះគេធម្មតាយើងតើនិយាយពីរឿងស្ពេរូលីណានិយាយពីសារាយសមុទ្រស្ពេរូលីណាសារាយសមុទ្រអីហ្នឹងគឺតែតែជួបអីជួបណាមានក្រុមហ៊ុនមួយតែនៅក្នុងស្រុកខ្មែរយើងហ្នឹងដែលគេធ្វើ project ហ៎គេធ្វើនៅស្រីលង្កាគេធ្វើនៅភូមានៅខ្មែរគេដាំម្ដងទៅដាំក្នុងស្រុកហ្នឹងខ្ញុំក៏ចាប់ដើមសាកហូបដល់ពេលយើងសាកហូបយើងប្រៀបធៀបតែធម្មតាយើងអ្នកហូបយើងប្រៀបធៀបបោះជប៉ុនទៅបោះអាល្លឺម៉ង់ទៅបោះចិនទៅបោះម៉ាឡេទៅបោះអីចឹងទៅយើងខ្ញុំហូបនោះយើងប្រៀបធៀបតាំងពីក្របតាំងពីក្លិនតាំងពីពណ៌តាំងពីសម្បុរតាំងពីស្អីចឹងទៅបាទអញ្ចឹងខ្ញុំក៏ចាប់ដើមទិញវាហូបមកប្រៀបធៀបអីគេទី1កម្លាំងទី2ភាពបត់ជើងចូលបន្ទប់ទឹកបាទខ្ញុំប្រៀបធៀបតាពីពពោះខ្ញុំអត់ឈឺអីបាទតែពេលពពោះខ្ញុំហូបយូរយូរអាចំមុខខ្ញុំនេះអាបញ្ហាអាលែកស៊ីចំមុខបញ្ហាអាស៊ីតបញ្ហាស្គរបញ្ហាអីហ្នឹងវារក្សានៅលំនឹងដល់ពេលរក្សានៅលំនឹងអញ្ចឹងទៅខ្ញុំក៏ហូបទៅហើយខ្ញុំប្រើប្រាស់ខួរក្បាលច្រើនក្នុងការសរសេរសៀវភៅក្នុងការបណ្ដុះដាក្នុងការអីអញ្ចឹងទៅដល់ពេលអញ្ចឹងខ្ញុំត្រូវការវីតាមីនរ៉ែប្រូតេអ៊ីនវីតាមីនដើម្បីជួយទ្រទ្រង់រាងកាយរបស់យើងអញ្ចឹងបានជាខ្ញុំត្រូវហូបវារហូតហើយកាលណាយើងហូបវារហូតខ្ញុំក៏បានដៃគូដែលដាំដោយស្វីសហ្នឹងបាទដាំដោយស្វីសបារាំងអីចឹងទៅក៏ខ្ញុំទិញម្ដង10គីឡូ20គីឡូជួនកាលទៅឲ្យចាយទៅលើមិត្តភ័ក្តិទៅលើអីចឹងដែលគាត់ត្រូវការកម្មង់ហូបគាត់ហូបទៅពពោះអានេះបើទិញ1គីឡូខ្ញុំទិញ1គីឡូយកមក150ដុល្លារហើយ150ដុល្លារនេះអាចហូបបានបានអាចហូបបានដល់ទៅ5ខែអញ្ចឹង5ខែយើងត្រូវហូបវារហូតមិនហូបឲ្យឈប់ទេពីព្រោះអីវាជាបន្លែវាជាបន្លែ3គ្រាប់ស្មើបន្លែ1គីឡូអានេះចូលឡាបូនៅប៉ាស្ទ័រដែរតាបាទមានឡាបូមានអីអញ្ចឹងក៏ខ្ញុំហូបមកដល់បច្ចុប្បន្នហ្នឹងទៅមួយថ្ងៃរាល់ថ្ងៃនេះខ្ញុំហូបជុំកាលពេលព្រឹក6គ្រាប់ពេលថ្ងៃ6គ្រាប់ហើយពេលយប់ទៀតអាច6គ្រាប់ទៀតអញ្ចឹងមួយថ្ងៃខ្ញុំអាចពី18គ្រាប់ទៅ20គ្រាប់ហើយបាទអញ្ចឹងបងប្អូនគួរតែជ្រើសរើសនៃការហូបទៅប៉ុន្តែហូបដោយខ្ញុំនិយាយថាហូបដោយចំណេះដឹងហូបដោយបញ្ញាហូបដោយការសិក្សាស្រាវជ្រាវបាទកុំហូបដោយការប្រូបាទពីព្រោះខ្ញុំហូបបែបជំនាញខ្ញុំនេះហូបរហូតតែហ្នឹង6ឆ្នាំហូបជាប្រចាំតែអញ្ចឹងទៅនេះអាគីឡូអីក៏វាមិនសូវឡើងអីចឹងគណិតក៏យើងអាចប្រាប់បញ្ញាអីចឹងទៅអារម្មណ៍អីក៏វាសោះថ្លាយចឹងទៅណាបាទនៅក្នុងការជជែកនៅក្នុងការលក់នៅក្នុងការបិទលក់នៅក្នុងការអីដែលយើងបាទដែលយើងអាចប្រើប្រាស់បានហើយសំណួរសួរថាជុំហូបលហូបបានលុយណាហូប
เงี้ยเงี้ยบางปูนสกปรกคือเรื่องที่มุ้ยแต่ในบางปูนมีสกปรกหล่อหายอารมณ์หล่อจัดกายหล่อบางปูนอาจปราบปรักอารมณ์กายจัดนั่งกำลังไอ้นั่งตื่นบันดกจุ่มเนียนโยจุ่มเนียนโยตื่นฝึกการบังคับลุยบ่าแต่บางส่วนสกปรกมีบางปูนมีปัญหาหายต่อบางปูนตื่นไอ้วิมันสบายจัดแต่นั่งกายเงี้ยปูนลุยวิจีลุยนึ่งกายลุยนึ่งกระแต่สำคัญยังมีสมาธิเพียบโยสกปรกหล่อโยจุ่มเนียนโยบ่อยเยอะโยตื่นบางการลุยให้โยลุยโยหมอใจแต่เลือดสกปรกเองบ่านี่ขยมจังหนึ่งยี่ปีเรื่องร้ายเตะต้นแต่นั่งกาฮุบสลายสมบทสเปโรลินาได้ขยมฮุบจะไปโดยจิตปมปรำปมมุ่ยชั่นนำมาดอกปีนี้ยังบางปูนจังบานสกปรกหล่อบางปูนอาจจะรื้อในกาฮุบสลายสมบทสเปโรลินาได้ตื้อบ่ามันตาสลายยังบางปูนไอฮุบจุ่มในหาไอพริมเซ็งได้ไปเปียกวันจังสุธาเต้าปัญหาบองปูนบองมาจูปัญหาเหืองไอคล้ายได้ยมจูที่มุ้ยคือปัญหาสิ่งเหล้าปัญหาสกอเหล้าปัญหาตรงนู้นไปเองปัญหาเปียกวันแต่นั่งอะไรนี่ก็เปียกผู้วิ้นสัตว์ตับปัญหาได้บองปูนจูเมียนปัจจบันไปให้บ้านยมดังแต่สติมโจสติมเนี่ยคลาสก่อนยีรีบโรปนี่รีบโรปนู่นฮะปัญญยมสุธาตายังดอกตามวิธีน่ะดอกตามวิธีสมัยขยมได้ขยมเรียกซาบานปปันนะได้ซาแต่ขยมหกวิธีประจำหกไอเก๋สลายสมดสเปโรดีน่ะนี่ขยมกันเนี่ยให้ขยมหกบ้างหกจีประจำแม่นยมยีจังให้ขยมเจียธาลุ้ยบ้าปุบวกขยมหกจีประจำหาขยมปรับตัวเนี่ยต่อไปดำไปไอ้กดหกได้การจุดดังหกได้การจุดดังหกได้พิจารณาหกได้ศึกษาสาวจี